រឿងស្រីពៅកំពូលច្រណែនអាយភេទនឹងទៅបាច់ជួយធ្វើការងារផ្ទះអីទេបងមានអីធ្វើផងបងស្រីធ្វើហើយចេះជួយធ្វើការងារគ្នាខ្លះទៅផ្ទះនៅទាំងអស់គ្នាហើយចង់ឲ្យអ្នកណាបំរើប៉ុណ្ណានៃអស់ហើយអូយចុលណាឆាប់វិញក៏ឲ្យទៅនៅវត្តភ្លាមចេញពីផ្ទះហ្នឹងហើយទៅនៅវត្តភ្លាមបោះខ្ជិលថៃកូនពៅថៃម៉ែឯងអត់ស្រឡាញ់កូនទេអត់ទេម៉ែស្រឡាញ់កូនពៅផងម៉ែជាងគេណាកូនណាម៉ែស្រឡាញ់កូនមិនក៏ម៉ែដេញអាបងទៅនៅវត្តហើយអត់ដេញកូនចំណែកតាំងពីចាប់ខ្ញុំសល់ហើយអ្វីគ្រប់យ៉ាងកូនពៅត្រូវតែទទួលបានមុនគេមកពីម៉ែស្រឡាញ់កូនពៅបានម៉ែមិនដេញកូនពៅឲ្យទៅនៅវត្តអត់តែកូនមិនសុខចិត្តម៉ែឯងអត់ស្រឡាញ់កូនទេបានដេញអាបងទៅនៅវត្តប៉ុន្តែអត់ដេញកូនម៉ែឯងស្រឡាញ់កូនពៅត្រូវតែដេញកូនពៅទៅនៅវត្តមុនដេញកូនពៅទៅនៅវត្តមុនក៏បានដែរតាណែកូនពៅឆាប់វិចអីវ៉ាន់ទៅនៅវត្តភ្លាមចេញពីផ្ទះទៅនៅវត្តភ្លាមចាអរគុណម៉ែបងអត់បានទៅនៅវត្តកូនពៅអ្នកបានទៅវិញកូនពៅខ្ញុំមិន